ថ្ងៃមានបញ្ហាអីបានធ្វើមុខចឹងគឺអូនមានអារម្មណ៍ថាហត់ហ្នឹងទៅសម្រាប់បន្តិចហេតុអីបានជានាងដូចគ្មានប្រតិកម្មអីសោះអញ្ចឹងហើយធ្វើដូចឆ្ងល់ឆ្ងល់នឹងមិនស្គាល់ខ្ញុំអញ្ចឹងឬមួយក៏នាងបាត់ការចងចាំអីចឹងណាអីចឹងណានេះនាងមានបញ្ហាមែនបានធ្វើអីព្រឹកព្រឹកចឹងអត់មានអីទេតែយើងប្រញាប់ទៅរកស្បែករឿងទៅណាតោះរឿងបញ្ញាស្នេហ៍បញ្ញាបេះដូងផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍ពេលម៉ោង8ដល់ម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ន